ការប្រមូលផ្ដុំប្រជាពលរដ្ឋដោយក្រុមលោកខឹមសេស្នានឹងត្រូវរំសាយអស់យ៉ាងយូរត្រឹមម៉ោង12យប់នេះជាកំហិននៅម៉ោងជាង3រសៀលថ្ងៃទី29ខែសីហាឆ្នាំ2022រដ្ឋបាលស្រុកបន្ទាយស្រីខេត្តសៀមរាបបាននាំយកនៅលិខិតរបស់អាដាមទាសីហាអភិបាលខេត្តសៀមរាបជូនលោកខឹមវាសនាប្រធានគណៈបក្សសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដើម្បីឲ្យបញ្ឈប់ការប្រមូលផ្ដុំប្រជាពលរដ្ឋនិងរំសាយការជួបជុំឲ្យអស់យ៉ាងយូរត្រឹមម៉ោង12យប់ថ្ងៃទី30ខែសីហាឆ្នាំ2022ជាកំហិតសេចក្តីរាយការណ៍បានឲ្យដឹងទៀតថាលិខិតរបស់រដ្ឋបាលខេត្តសៀមរាបត្រូវបានលោកនីច័ន្ទពិនិត្យប្រធានក្រុមការងារសន្តិសុខសណ្ដាប់ធ្នាប់តំណាងលោកខឹមវាសនាប្រធានគណៈបក្សសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានចុះហត្ថលេខាទទួលយកលិខិតនេះលិខិតរបស់រដ្ឋបាលខេត្តសៀមរាបបានបញ្ជាក់ថាការជួបជុំនេះពុំបានសុំកិច្ចសហការនិងមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចឡើយនិងបានធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សាធារណៈបរិស្ថានអនាម័យនិងវិធានការទប់ស្កាត់ជំងឺ COVID-19 ដូច្នេះដើម្បីកុំឲ្យការប្រមូលផ្ដុំការជួបជុំនិងការបោះតង់ស្នាក់នៅខាងលើធ្វើឲ្យប៉ះពាល់ដល់អនាម័យបរិស្ថានការរីករាលដាលនៃការឆ្លងជំងឺ COVID-19 និងសុខុមាលភាពរបស់ក្មេងចាស់ជរាបងប្អូនប្រជាពលរដ្ឋរដ្ឋបាលខេត្តសៀមរាបសូមឲ្យលោកប្រធានគណៈបកបញ្ឈប់ការប្រមូលផ្ដុំនិងរំសាយការជួបជុំចាប់ពីថ្ងៃទី30ខែសីហាឆ្នាំ2022វេលាម៉ោង 24:00 នាទីយប់និងរាល់សំណងដែលបានសាងសង់ត្រូវដាក់ពាក្យស្នើសុំអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចសូមជម្រាបថាគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តសៀមរាបនៅថ្ងៃទី29ខែសីហាឆ្នាំ2022បានរៀបចំកិច្ចប្រជុំមួយពាក់ព័ន្ធរឿងលោកខឹមវាសនាប្រមូលផ្ដុំប្រជាពលរដ្ឋនៅដីចំការម្រេចក្បែរភ្នំគូលែនពលរដ្ឋកានឡើងចិត្ត20,000នាក់កិច្ចប្រជុំបានពិនិត្យវិភាគសាទៅលើហេតុការណ៍និងសភាពការមួយចំនួនដែលកំពុងកើតមានឡើងនៅក្នុងភូមិសាខេតជាពិសេសការជួបជុំប្រមូលផ្ដុំរបស់ប្រជាពលរដ្ឋមកពីតាមបណ្ដាខេត្តនានាដែលមានជំនឿទៅលើលោកខឹមវាសនាប្រធានគណៈបក្សសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានតាំងខ្លួនជាតួអង្គព្រំពួកអមនុស្សអម្បូទេវតាដោយបានបំផុសបំផុលប្រជាពលរដ្ឋទាំងក្នុងប្រទេសនិងក្រៅប្រទេសថាមានគ្រោះរញ្ជួយផែនដីកើតមានទឹកជំនន់ក្នុងពេលឆាប់ៗនេះដោយឲ្យប្រជាពលរដ្ឋនាំគ្នាប្រញាប់រត់មករកជ្រកកោននៅម្ដុំដីចំការរបស់លោកដែលមានទំហំប្រមាណជាជាង12ហិកតាស្ថិតនៅភូមិសាសាលឃុំត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបក្បែរជើងភ្នំគូលែនកាលពីថ្ងៃទី26ខែសីហាឆ្នាំ2022តួលេខបញ្ជាក់ថាបច្ចុប្បន្នមានចំនួនជិត20,000នាក់ហើយនៅមិនទាន់រំសាយដល់ឡើយនោះទេដែលជាហេតុបង្កការព្រួយបារម្ភដល់អាជ្ញាធរអំពីសុខទុក្ខនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋបរិស្ថាននិងអនាម័យសាធារណៈដែលទាមទារឲ្យអាជ្ញាធរខេត្តសមត្ថកិច្ចនិងមន្ត្រីជំនាញពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ត្រូវយកចិត្តទុកដាក់និងសហការកិត្តគូដោះស្រាយ